ប្រភេទ solar ឆាងខាងខ្ញុំគឺមាន2ខ្នាតមានខ្នាត4ទឹកជាមួយខ្នាត3ទឹក6អាខ្នាត4ទឹកនេះកម្លាំង1000វ៉ាត់នេះពលឺចាក់ស្ដាយវាពលឺចាក់ស្ដាយវាភ្លឺបានប៉ុណ្ណឹងណាពលឺវាភ្លឺបានមួយយប់ទៅភ្លឺប្រភេទនេះមានចង្វាក់ទៀតចង្វាក់វាព្យួរណានឹងអាចជាទូទៅគេដាក់នៅក្រោមសញ្ញាក្រោមពីដានឬក្រោមផ្ទះអីគឺងាយស្រួលមែនតើតម្លើងណាហើយតាតងមួយប្រភេទនេះតម្លៃវាត្រឹមតែ138ដុល្លារទិញ2ដល់70ទេ138ទិញ2 70ផ្ទាំង solar ទំហំ7ទឹកគុំមួយបិចទឹកកន្លះផ្ទាំង solar វាណាធានារយៈពេល2ឆ្នាំតម្លៃ38ទិញ2 70ចាំបានទូជានឹងបន្តិចកម្លាំង8វ៉ាត់ខ្នាតវា3ខ្នាតឆាងវា3ទឹក6នេះពលឺវាពលឺចាក់ស្ដាយវាភ្លឺបានមួយយប់ទៅភ្លឺដូចគ្នាតម្លៃតែ35ទិញ2ទិញ2 60 135ទិញ2 60 1000វ៉ាត់138ទិញ2 70អឺផ្ទាំង solar 8វ៉ាត់នេះគឺទំហំ6ទឹកគុណ1បិចទឹកកន្លះហ្នឹងបើ8វ៉ាត់ណាតែបើខ្នាតអា1000វ៉ាត់នេះខ្នាតវាទំហំ7ទឹកគុណ1បិចទឹកកន្លះចឹងបងប្អូនត្រូវការប្រភេទ solar ឆាងនេះអាចធ្វើការតាក់ទងមកបានណាហ្នឹងហើយងាយស្រួលតឡើងទៅនេះរយៈពេល2ឆ្នាំអរគុណ។